សាសនាស្លាមដែលគឺជាមហាគ្រឹះរបស់យើងគឺស្គាល់អល់ឡោះស្គាល់សាសនានិងស្គាល់អសូរយើងបានចប់ស្គាល់អល់ឡោះហើយយើងក៏ស្គាល់សាសនាយើងស្គាល់សាសនាគឺចូលលើ3ប្រការដែលយើងត្រូវតាមដាក់បំណងនៃសាសនាស្លាមគឺអ៊ីស្លាមអ៊ីម៉ានគឺអ៊ីសាហើយយើងបានចប់ឥស្លាមហើយហើយយើងកំពុងតែក្នុងប្រព័ន្ធមួយមួយនៃបទប្បញ្ញត្តិទាំង6ប្រព័ន្ធមួយមួយនៃបទប្បញ្ញត្តិទាំង6គឺទី1ជឿជួជួជួឡងទី2មហាកាត់ទី3ចប់ជួជួឡងអញ្ចឹងជឿជួពុទ្ធឡងឬក៏មានអ៊ីម៉ានពុទ្ធឡងជួយើងត្រូវមាន4ប្រការដូចដែលយើងបានដឹងទី1ជឿតាមទីជឿថាអស់មានទី2ជឿនឹងយិបថាគុណរាជខាងតែរបស់ស្ថាប័នហើយយិបជាម្ចាស់របស់លោកស្ថាប័នរបស់ថាហើយថាទី3ដែលគេហៅថាគុណយាគឺមានថាអស់គុណចាស់របស់យើងដែរយើងធ្វើឥបាតព្រមណាគឺការធ្វើឥបាតរបស់យើងគឺព្រមទៅព្រមមកតែមួយគត់ហើយនឹង4គឺយើងជឿថារបស់ថាមានមានមិនសិបាក់តែមានណាបដោគឺក៏មិនដូចនឹងអរយើងអត់ដូចនឹងអរយើងហើយបញ្ហាជំនួសកម្លាំងច្រើនតើតើនឹងអ៊ីម៉ានជំនួសសិបាក់របស់លោកសម្បានរបស់តាឡាហើយយើងបាននឹងរួម3សំខាន់ក្នុងការរៀនតើតើនឹងអ៊ីម៉ានជំនួសសិបាក់របស់លោកសម្បានរបស់តាឡាឃើញទេនៅតាមទី3តាមរៀនរបស់ពីសាមញ្ញទី1យើងជឿទាំងអស់រាល់អ្វីដែលអបប្រាក្នុងពុទ្ធានរាល់អ្វីដែលមានចូលក្នុងប្រាក្នុងសុណៈដល់គ្នាដាក់នៅលើកលែងដល់គ្មានកែប្រែអ្វីទាំងអស់ដល់គ្មានកែប្រែអ្វីទាំងអស់ហើយទី2យើងជឿថារាល់អ្វីដែលយើងជឿទៅទៅសម្បត្តិអល់ឡោះដែលបានប្រាក្នុងទីយើងសូមសាបាត់ប្រាក់គឺមិនដូចអ្វីទេអត់ទៅទេមានទូប្រទេសហើយទី3យើងត្រូវបាក់នៅការសមាសម័យរបស់យើងយើងត្រូវគិតអាមានលក្ខណៈយ៉ាងណាមួយទេហើយយើងត្រូវដឹងថារាល់អ្វីដែលយើងគិតឃើញត្រូវដឹងថាអរហើយមិនថាអរហើយគឺយើងចូលដល់ដំណាក់ទី2បន្ទាប់ពីអ៊ីម៉ានជាមួយនឹងអល់ឡោះសុបានតាឡាយកទៅប្រកបទី2គឺអ៊ីម៉ានជាមួយនឹងមឡាកាអ៊ីម៉ានជាមួយនឹងមឡាកាអ៊ីម៉ានជាមួយនឹងមឡាកាអបាយតាតាមឡាកាគឺមឡាកាគឺមឡាកាគឺជាអាឡាមួយជាពិភពមួយដែលមើលលើកើតែមនុស្សយើងមិនអាចមើលទៅជាគ្មានតំនិយាផ្នែករបស់យើងនេះមិនអាចមើលទៅជាអត់មានអតិអាចមើលដូចណាទេតែអល់ឡោះបានបង្កើតមកពីអីកាត់មកពីនោះអល់ឡោះបានកាត់មកពីនោះហើយអល់ឡោះប្រាថ្នាឲ្យធ្វើកិច្ចការអ្វីផ្សេងផ្សេងដល់គ្មានប្រកែកទេអត់ទៅនឹងទេបានទេយិញ្ញឹងនឹងប្រាឲ្យធ្វើតែប៉ុន្តែមឡាកាគឺមិនចេះប្រកែកទេម
អញ្ចឹងមរណចាស់គឺជាពិភពអត្តមាមួយដែលមនុស្សមិនអាចមើលឃើញអល់ឡោះបានបង្កើតមកអំពីនោះមកបង្កើតមកអំពីនោះយេកាមានពីមិនជាមួយនឹងបណ្ដាចាស់ត្រូវមាន4ចំណុចសំខាន់4ចំណុចសំខាន់ដើម្បីឲ្យពីមិនរបស់យើងជាមួយនឹងបណ្ដាចាស់ត្រឹមត្រូវមានតែបំផុត4ប្រការណាបើមូលដ្ឋានគ្រឹះរបស់វាគឺមានរូបយើងអាចនិយាយបានថារូបគឺបន្តទៅគឺមានខ្លួនបើអ្នកខ្វះចំណុចណាមួយវាខ្វះតែពីមិនរបស់យើងចំណុចដែលយើងត្រូវមានជំនឿតទៅមកការនេះត្រូវមាន4ប្រការបន្តទៅទី1យើងជឿថាមានមរណៈវិញ្ញោទនេះជឿថាមរណៈនេះមានណាជឿថាមានព្រោះឯងរបស់អង្គរបស់កូរ៉ានហ្នឹងទៅពេលតណ្ហាសាលោកណាអីកទៅមកនោះមរណៈនេះអញ្ចឹងទីមួយយើងជឿថាមានដោយដែលរបស់អង្គរទោះបីជាមកអុយកូរ៉ានេះជាលក្ខណៈពិសេសរបស់អ្នកមានអ៊ីម៉ានណែបើយើងឃើញមួយថាយើងជឿមិនមានណែអល់ឡាឌីនយូមីនអ៊ុលហ្គៃណែកាជឿជាមួយនឹងរឿងអាត្មាណែអញ្ចឹងយើងជឿថាមានទី2យើងជឿនឹងឈ្មោះរបស់បណ្ដាមរាយកាដែលយើងបានដឹងតាមរយៈគម្ពីរអកូរ៉ាននៅតាមរយៈសំណាក់របស់នបីយើងសូមមកវត្តអេយូសាឡាមណែក្រៅពីនោះយើងបានដឹងតើអមរាយកាគឺជាតបមួយដែលច្រើនរងរបស់គាត់មានអ្នកណាអាចទៅនឹងចំនួនមរាយកាបានដាក់ទៅរបស់សំណាក់នោះបើតាណែយើងមិនដឹងយើងបានស្គាល់អស់ទេយើងស្គាល់បានមួយចំនួនតាមអល់ឡោះបានប្រាប់ក្នុងកូអានហើយនឹងមានសរសើរបានប្រាប់នៅក្នុងសុណាក់អញ្ចឹងអ្នកណាដែលអល់ឡោះប្រាប់តាមឈ្មោះយើងជឿដូចមានឈ្មោះគេជីប្រេមែនទេមីកាអេលអ៊ីស្រាហ្វែលអ៊ីស្រាអែលអ៊ីស្រាអែលមេឈ្មោះម៉ាន់កលម៉ូតអមមូឡាម៉ាមួយចំនួនក៏ប្រហែលថាអ៊ីស្រាអែលជាឈ្មោះដែរក៏ប៉ុន្តែក៏នៅសារតែហាឌីសដែលបញ្ជាក់អញ្ចឹងនេះវាសោតណែគឺមានឡាម៉ាមួយចំនួនក៏ប្រហែលអ៊ីស្រាអែលដែរហើយយកទៅវិញណាគឺកាលណារបស់អ៊ីស្រាអែលចូលរៀបកៅណ៎ចូលរមកមកយើងអង្គប្រាក់នៅមកកាលមកមករកមកអូរមកអង្គប្រាក់ទៅណាទៅមកកាលមកនិយាយថាទៅមកកាលមកតែពេលហើយនឹងសោយយើងមិនបដិសេធទេប៉ុន្តែយើងឲ្យមកកាលមកក៏អត់យល់ព្រោះអត់សង្ស័យមិនយល់ជីវិតណ៎ណ៎អឺមុនកាត់មកទៀតវាស្គាល់ហើយគាត់ចាក់ចាក់ពីដើមដល់ហើយមកដល់គាត់
មកកាត់រកទៀតអូទៀតទៅរកទៀតអត់ទេមិនដែលឈ្មោះទេរកទៀតនឹងអត់ទេមិនមានឈ្មោះទេប៉ុន្តែជាទូនីតិរបស់មរណកម្មរកទៀតមានការតាមណាអត់ទេអ្នករកកប់ទៅហោះទៀតនឹងរកកាណារកទៀតប្រតិបត្តិគឺជាទូនីតិរបស់មរណកម្មមិនមែនឈ្មោះទេអញ្ចឹងចំណុចទី2ដែលតើនិមន្តជំនុំរាយការគឺយើងជឿទៅលើបណ្ដាឈ្មោះដែលអល់ឡោះបានប្រាប់ហើយនៅវិញសរសើរបានប្រាប់នៅក្នុងអាយុដែរត្រឹមត្រូវហើយក្រៅពីនោះនិយាយពុកគាត់បានប្រាប់ជឿមិនដែរហ្នឹងគេឈ្មោះដូចម៉ាលីម៉ាលីយ៉ារីឌូអានជំរុំរបស់មជ្ឈមណ្ឌលនបីសម
ូចជាអាចចេះបណ្ដាខ្លួនមានន័យថាអាចចេះមានលទ្ធភាពអាចចេះបណ្ដាខ្លួនបានហើយដូចជាឬមនុស្ស3នាក់ដែលម្នាក់អត់សោះម្នាក់ការជំងឺសាស្ត្រាចារ្យគ្រប់លំហើយម្នាក់ទៀតកាត់នេះដល់លឿនឬហ្នឹងណាមណាកាត់បានដំណើរការមកជួបពួកអ្នកទី3នាក់ហ្នឹងហើយឲ្យអ្នកទី3នេះជាជំងឺរបស់ទាំងអស់ណាស់ក្រោយមកបានឲ្យក្រុមសម្បត្តិខ្លាយទៅជាអ្នកមានបន្ទាប់ពីខ្លាយជាអ្នកទី3ហើយអល់ឡោះបានឲ្យម្នាក់កាត់តំណែងខ្លួនជាមនុស្សដែលមានរូបព្រោះអារូបគាត់ពីមុនអ្នកអត់សក់អ្នកកាត់ជំងឺខ្លួនហ្នឹងអ្នកពិចារណាមកជួបម្នាក់ម្នាក់ហ្នឹងមែននឹងបញ្ជាក់ថាម្នាក់កាត់ការតំណែងខ្លួនជាមនុស្សបាទអាចតំណែងខ្លួនជាមនុស្សហើយទី4ចំណុចទី4តើតើនឹងអ៊ីម៉ានជាមួយម្លាយចាស់គឺយើងអ៊ីម៉ានជាមួយនឹងដើម្បីតែអល់ឡោះបានប្រាប់ពីកូរ៉ានហើយនៅនៅសរសានអត្រាសម្បត្តិតើតើនឹងអាហាររបស់ពួកគាត់តើតើនឹងការទង្វើរបស់ពួកគាត់កិច្ចការរបស់ម្លាយចាស់ធ្វើម្លាយចាស់មានការងារមានការងារដែរដូចជាជីវរេទូនាទីរបស់គាត់អីគេណែនាំនោះមកហីជីវរេគឺជាមេរបស់ណាម្លាយចាស់ក្នុងនេះម្លាយកាត់ដែលអស់ដល់ពីគេដែលមកពីគេពីជីវរេហើយគាត់មានទូនាទីដល់នំរហីទូនាទីនំរហីមីកាអេមីកាអេណាស្គីដល់ស្គីទៅភ្លីអ៊ីស្រាហ្វីលអ្នកក្រៅអ្នកក្រុមស្ត្រែដែលចាប់បានហើយសាក់ក្រុមសាំងឡាខាងឡានគឺសាអង់គ្លេសមកលើសាក់ថ្មីនៅត្រែគឺរងថ្ងៃនេះក្រុមនៅកំពុងតាមត្រែនៅចាំនៅមាត់ចាំទៅព្រោះបញ្ជាពីរបស់នៅចាំទៅព្រោះបញ្ជាពីរបស់មកដល់ថ្ងៃនេះមកនៅវាសរសើរថាតើឲ្យខ្ញុំសុខចិត្តយ៉ាងម៉េចមកពេលនេះអ៊ីស្រាអែលកំពុងតាមត្រែនៅមាត់ចាំទទួលបញ្ជានៅតែនៅចាំទទួលបញ្ជាតអាចតែមានបញ្ជាគឺប្រហែលគាត់ខ្លួនឯងគាត់តាមត្រែខ្ញុំពេលណាគាត់តែមានបញ្ជាបានអត់ទេគាត់បានគេទេមកអត់មានកាន់ប្រងពេលណាចាំចាំម៉ាយកាគេអត់ចេះហត់ទេបញ្ជាកាន់កាន់ម៉ាយកាចេះហត់ទេព្រោះយើងមានម៉ាយកាដូចដែលតើតើនឹងហើយដែលនៅវាសរសើរអ៊ីស្រាអែលមែនមានក្រុមរាយការណ៍មកក្រុមនៅពុកមានក្រុមរាយការណ៍មកក្រុមនៅស៊ីយ៉ូមានក្រុមរាយការណ៍មកក្រុមនៅកំហងបៃតងមកមួយលើមេតោះរងថ្ងៃហើយមកជីវិតម្លាយការណ៍នេះទៅរបស់បានដំណងហិតចុះរងថ្ងៃបានឯថាបានដំណងបានឯថាម៉េចបានឯថាអ្នកដែលមកតោះនេះហើយត្រឡប់ទៅវិញក៏អាចមានសិទ្ធិមកមកទៀតហើយរងថ្ងៃមកថ្ងៃទៅមកថ្ងៃទៀតមកមកនៅប្រមាណថ្ងៃបាទហើយកាត់ដល់នឹងប្រមាណថ្ងៃទៅថ្ងៃទៀតទៅបាទមកស្មានអ្នកក្រុមត្រែ
ចាំមកចាំមកការគោរពរបស់គាត់នោះគឺអាហ្នឹងទូរទីគាត់យ៉ាងហ្នឹងហើយទៅប្រាប់មកប៉ុណ្ណាអាបានគ្រប់ជ័យមានហើយតែតើការខ្លុំមានប្រមាណដល់ចោលឡងទៅពេលថ្ងៃទៀងថាតែតើទីម៉ាត់ថ្ងៃទៀងណាហើយយើងបើសិនមានអាការៈយើងរឹកណាបើសិនជាហាប់ម៉ាទេឬក៏តាមកណ្ដាលទៅចោលទាំងតើនៅអ៊ីស្រាអែលទាំងក៏មានទូរនីតិរីរីខ្លួនហើយយើងមានមឡៃកាត់ដែលទៅចាំនាំសាឡាយើងទៅអូនអាមីមានមឡៃកាត់ដែលមកទៅលោកឡៃនេះបានណាអ្នកដែលតាមខែកសាយើងទៅតាមមើលតាមដែលថាមើលមនុស្សទៅព្រឹកទៅល្ងាចហើយមានមឡៃកាត់មកត្រង់ទៅចាំចាំយកអាម៉ាល់ព្រឹកឡើងទៅលើកាប់យកអាម៉ាល់នេះឡើងទៅលើហើយមានបណ្ដាញតាមក្រុមចាំបាក់ត្រានៅថ្ងៃច្បាស់មានបណ្ដាញតាមក្រុមមកដើរលំយ៉ាងមនុស្សដើរមកសរុបនេះគួរមើលទៅកត់ទៅមកកាន់លើទៅអរប្រាំបាទមកទីមកដែលមានមឡៃកាគឺមានច្រើនច្រើនមែនទេណាការយើងរងឯងជុំវិញខ្លួនយើងសិនមានមឡៃកាជុំវិញខ្លួនយើងមានមឡៃកាជុំវិញមឡៃកាអាចអាចឆ្វេងស្ដាំអារបស់ទីរបស់យើងហើយយើងមឡៃកាដល់នៅជុំវិញផ្ទះរបស់យើងគឺមកតែយើងស្វែងស្វែងថាផ្ទះដែលមានតាមអត់ហើយមានសត្វឆ្កែមកកាត់ចូលទៅទីណាមកកាត់ដល់ទៅបាយតាំងពីសួរបោកទៅហូបមកសួរមកថ្ងៃនេះមកសាមតោះទីមកកាត់ប៉ុន្តែពីនេះចូលចូលអត់ដល់អានេះផ្សេងទៀតមកកាត់បោកមកឡើងកាត់ទៅមករឿងបាត់កាត់មកទៅមកចូលទៅណាអានេះបបតាននឹងចូលនេះក៏ដល់ណាក៏ក្តាំងដែរជាមួយយ៉ាក៏ជាមួយនៅនៅចូលរហូតខ្ញុំឃើញរហូតហើយឃើញរហូតអញ្ចឹងការបំពេញខ្លួននីតិរបស់គាត់គឺមិនចាស់និយាយបាត់អត់ចាស់សម្រាប់អលោកប្រាប់ឲ្យខ្លួនគឺខ្លួនហ្នឹងបើគ្មានប្រកែកនេះមានមរកាប្រចាំក្នុងទស្សនៈសំខាន់របស់សំខាន់របស់លោកនេះបានតាមដានទៅទីបើយើងមានមរកានៅក្រៅពោរហូតជំនុំរហូតសំគាល់បញ្ញាសាប់ទៅមានមរកាដែលនៅកោះគុំកាបាត់ត្រង់ហ្នឹងនេះមានមរកានៅការពីមេមានមរណកម្មមកចាប់បានតែបានទៅសាយតោពួកសាយតោតែមានចាំលឿនស្ដាប់ឬអង្គមកដល់អឡោះបជាលើមេណោះប្រឡោះបជាកណ្ដាលអឡោះស្មាតរាមានតពុបជាទៅលើមរណកម្មមរណកម្មទាំងអស់ថាទៅស្រឡោះទាំងអស់អ្នកដែលនឹងវិញគឺជាប្រេគឺជាប្រអេដាក់ខ្លួនឡើងមកវិញមក
ម្លាក់ការផ្សេងផ្សេងទៀតតែបន្តមកស្គូណាតាមម្ចាស់របស់អ្នកទីថាម៉េចចឹងនិយាយប្រែឡើងប្រាប់ទៅហើយបានពងនំពីសំដីហ្នឹងបន្តមកម្លាក់ការគួរតម្លាក់ការគួរទៅទៅតាមគូនីតិវិធីនោះហើយការពួកសៃតងវាតែចាំមួយស្អាតណាស់វាតែចាំមួយស្អាតចំពោះហើយចាំមួយស្អាតមកវាយកវានៅអភិរិទ្ធតមកបោចៅរបស់បងគ្រូទីចាំគ្រូទីនោះណាវាស្អាតបានមួយម៉ាត់ហ្នឹងទៅហោះរមាក់នេះគឺហោះរមាក់ក៏ជឿអាគ្រូទីមួយទីអញ្ចឹងតើតើអ្នកមានជំនឿអាចគឺមាន4ប្រការហ្នឹងសំខាន់ដែលជឿទៅតាមគូនៃមន្តរបស់យើងជាមួយនឹងលក្ខណៈទី1ជឿនឹងវត្តមានមន្តថាវត្តមានរបស់មហាមហាកទី2យើងជឿនឹងឈ្មោះរបស់អំណាចមហាកទី3យើងជឿនឹងសិទ្ធិរបស់បណ្ដាមហាកទី4យើងជឿនឹងទូនាទីរបស់ពុទ្ធខាងនេះរបស់អញ្ចឹងអ្វីដែលអស់ប្រាណនៅក្នុងកូឡាអ្វីដែលនិយាយសំស្ងប្រាណក្នុងសុណាតែត្រឹមត្រូវយើងជឿប៉ុន្តែអ្វីដែលអស់មិនបានប្រាអ្វីដែលនិយាយសំស្ងមិនប្រាគឺយើងមិនអាចជឿបានទេណាព្រោះវាជារឿង